ភ័ទ្ធទាំងអស់គ្នាទាំងនៅក្នុងបណ្ដាញសង្គម Facebook និងអតីតជនរបស់ KH Bike ទាំងអស់គ្នាថ្ងៃនេះផងដែរអ្នកខ្ញុំចង់បង្ហាញពីផលិតផលជាច្រើននៅក្នុង KH Bike មានដូចជាសម្លៀកបំពាក់ស្បែកជើងនិងរបស់ប្រើប្រាស់ជាច្រើននៅក្នុងក្រុមហ៊ុន KH Bike ទាំងអស់តោះកុំឲ្យខាតពេលវេលាយូរក្នុងទីជម្រើសទាំងអស់គ្នាមកមកទីនេះតាមមែនដែរហើយមានច្រើនម៉ូដទៀតអូរ៉ូបនេះស្អាតមែនសាច់កណាត់ក៏ស្អាតហើយតម្លៃសមរម្យទៀតពណ៌ក៏វាឡយបើមិត្តភក្តិទាំងអស់គ្នាចង់បានរ៉ូបស្អាតហើយតម្លៃសមរម្យនិងសាច់កណាត់ស្អាតកុំភ្លេចមកខេអេច្បាយទាំងអស់គ្នា You got me